រាបសួរអ្នកទាំងអស់គ្នាជាទីរាប់អានបាទមេរៀនវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការបិទ website នៅក្នុង MikroTik បាទអត្ថប្រយោជន៍នៃការបិទ website បើសិនជាយើងធ្វើការជាក្រុមហ៊ុនអញ្ចឹងយើងមិនអនុញ្ញាតឲ្យ user មួយចំនួនគាត់បើក website លើកជាឧទាហរណ៍ថាដូចជា website អាភាសឬក៏ website search អីជាដើមបាទឬក៏គាត់បើក YouTube មើលលេងអីចឹងទៅធ្វើឲ្យអ៊ីនធឺណិតរបស់យើងដើរយឺតបាទអញ្ចឹងខ្ញុំចូលមកបើក website សាកល្បងសិនបាទឥឡូវខ្ញុំអត់ទាន់បិទទេខ្ញុំបើកធម្មតាបាទអញ្ចឹងខ្ញុំវាយ YouTube សំទោសខ្ញុំវាយថា YouTube បាទអញ្ចឹងខ្ញុំវាយ website មួយគឺ website porn អីហើយខ្ញុំវាយ website sexy អញ្ចឹង website មួយចំនួនខ្លះគឺជា website ដែលគាត់ពេលគាត់បើកទៅធ្វើឲ្យអ៊ីនធឺណិតរបស់យើងដើរយឺតបាទនេះណាអញ្ចឹងដូចជា YouTube អីជាដើមបើសិនគាត់បើក YouTube ហើយម្យ៉ាងទៀតគាត់បើកមើលវីដេអូអញ្ចឹងធ្វើឲ្យអ៊ីនធឺណិតសម្រាប់ client ផ្សេងៗគឺទាញ speed អញ្ចឹងដើរយឺតអ៊ីនធឺណិតបាទអញ្ចឹងគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់បិទ website ទាំងអស់នេះបាទឬក៏ website ផ្សេងៗទៀតក៏បានដែរសាច់ចិត្តបាទឥឡូវខ្ញុំមកធ្វើការវីដេអូនេះគឺខ្ញុំប្រើ Winbox ដើម្បី log ចូលទៅកាន់ ម៉ាស៊ីន MikroTik បាទអញ្ចឹងខ្ញុំចូលមកកាន់ហើយបន្ទាប់មកខ្ញុំ search MAC address ដើម្បីធ្វើការ log ចូលទៅកាន់ router របស់ MikroTik បាទខ្ញុំចូលកន្លែងនេះហើយខ្ញុំធ្វើការ connect បាទអញ្ចឹងខ្ញុំសូមអត់ទោសផងសម្រាប់វីដេអូនេះគឺខ្ញុំបិទ website តាមរយៈ web proxy បាទនេះខ្ញុំចូលមកកាន់ IP ហើយខ្ញុំចូលពាក្យថា web proxy បាទណាហើយបន្ទាប់មកខ្ញុំចូលទៅកាន់ពាក្យថា access បាទនេះបាទហើយខ្ញុំ add new មួយមកបាទអញ្ចឹងក្នុងការបិទ website គឺយើងសម្លឹងមើលទៅកាន់ destination host បាទអញ្ចឹងកន្លែងនេះគឺវាយឈ្មោះ website ណាដែលយើងចង់បិទបាទ website ដែលខ្ញុំចង់បិទគឺខ្ញុំបិទឧបមាថា YouTube បាទ .com មកបាទកន្លែងនេះយក deny បាទយើងចង់ redirect ទៅកាន់ website ផ្សេងទៀតក៏បានបើយើង redirect យើងវាយ website នឹងចូលមកបាទឧទាហរណ៍ថាសំទោសឧទាហរណ៍ថាឲ្យទៅកាន់ Facebook មកឧទាហរណ៍អញ្ចឹងពេលយើងបើក website ហ្នឹងចូលទៅកាន់ Facebook ហ្មងមានន័យថាពេលយើងបើក YouTube វាអត់ចូល YouTube ទេវាទៅកាន់ Facebook automatic ហ្មងអញ្ចឹងក៏បានបាទតមកគឺខ្ញុំធ្វើការ apply ហើយ OK បាទហើយខ្ញុំបើក website ផ្សេងទៀតបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ទីទៀតបើសិននៅក្នុងករណីយើងវាយពាក្យ YouTube អញ្ចឹងហើយបើសិន user គាត់វាយ www.youtube.com អាហ្នឹងក៏ website ហ្នឹងក៏ដើរដែរអញ្ចឹងយើងបិទមួយទៀតបាទយើងយកពាក្យកន្លែងនេះមក www បាទ YouTube សំទោស youtube.com ហើយខ្ញុំយកពាក្យថា deny បាទខ្ញុំមិនត្រូវការ redirect ទេ OK អញ្ចឹងយើងបិទ website YouTube បានមួយហើយឥឡូវយើងចូលមកបិទ website មួយទៀតបាទខ្ញុំបិទ website ឈ្មោះថា porn សំទោស porn.com បាទហើយកន្លែងយកពាក្យថា deny ខ្ញុំនេះខ្ញុំវាយ porn.com តែអត់ទាន់បាន www ទេឥឡូវខ្ញុំ copy view ហើយទៅមកខ្ញុំយកពាក្យថា deny បាទទៅមក apply OK អញ្ចឹង website ដែលខ្ញុំបិទគឺមួយគឺ website porn ហើយមួយទៀតគឺ website YouTube បាទនៅ website sexy មួយទៀតនេះ website sexy បាទខ្ញុំ copy ចឹងមកអញ្ចឹងខ្ញុំ add new បាទខ្ញុំចូលកន្លែងនេះខ្ញុំ paste ចូលហើយកន្លែងនេះខ្ញុំយកពាក្យថា deny យើងត្រូវការ redirect ទៅកាន់ page ណាក៏បានប៉ុន្តែខ្ញុំអត់ត្រូវការបាទខ្ញុំ apply OK បាទយើងបាទហើយយើងវាយពាក្យថា YouTube បាទវា redirect មកកាន់ Facebook ដោយសារតែកន្លែង YouTube នេះខ្ញុំឲ្យវា redirect មកកាន់ Facebook បាទអញ្ចឹងខ្ញុំ OK បាទហ្នឹង website porn ក៏យើងបិទដែរ website ហ្នឹងគឺជា website មិនល្អបាទខ្ញុំបើក website porn អញ្ចឹងវាអត់អាចបើកបានដែរអញ្ចឹងត្រូវបានហាមឃាត់បាទ។